កលវិទ្យាល័យជាស៊ីមកំចាយមីនៅក្នុងខេត្តកំពង់ចាមបានបើកសិក្ខាសាលាស្ដីពីរបៀបស្វែងរកការងារបាទសិក្ខាសាលានេះគឺមានការសហការជាមួយនឹងបណ្ដាញក្លឹបអតីតសិក្ខាកាមដែលសិក្សានៅប្រទេសជប៉ុនហៅកាត់ថា Caminica ព្រមទាំងមានការឧបត្ថម្ភពីក្រុមហ៊ុនចំនួន3ទៀតមានដូចជា Mega Leasing PLC Blue HR Consulting ហើយនិងក្រុមហ៊ុន B2B Asian Corporation សាខាសកលវិទ្យាល័យជាសៀមកំចាយមាននៃខេត្តកំពង់ចាមបានរៀបចំសិក្ខាសាលាមួយនេះកាលពីថ្ងៃទីម្សិលមិញក្រោមប្រធានបទទេពកោសលខ្ញុំនិងជំរឿសត្រឹមត្រូវរបស់ខ្ញុំលោកម៉ៅចម្រើនដែលជានាយករងសាខាសកលវិទ្យាល័យជាសៀមកំចាយមាបានមានប្រសាសន៍ថាសិក្ខាសាលាដែលរៀបចំឡើងនេះគឺដើម្បីដាស់តឿននិស្សិតក្នុងការជ្រើសរើសជំនាញសម្រាប់សិក្សាដែលជាតម្រូវការនៅពេលបច្ចុប្បន្ននិងជាពិសេសឲ្យស្របស្របទៅតាមតម្រូវការទីផ្សារការងារនៅពេលដែលសមាហរណកម្មសេដ្ឋកិច្ចអាស៊ាននាចុងឆ្នាំ2015នេះបើតាមលោកហ៊ួនសុកនីបដែលជាអគ្គលេខាធិការរងខេមនីកានិងជានាយកគ្រប់គ្រងក្រុមហ៊ុន B2B បានដឹងថានេះគឺជាលើកទី2ហើយនៅក្នុងត្រីមាសឆ្នាំ2015ដែលខេមីកាបានរៀបចំមានសិក្ខាសាលាបណ្ដុះបណ្ដាលនេះឡើងតែលើកទី1គឺរៀបចំនៅសាកលវិទ្យាល័យជាសៀមកំចាយមាសខេត្តព្រៃវែងលើកទី2នៅសាខាសាកលវិទ្យាល័យជាសៀមកំចាយមាសខេត្តកំពង់ចាមនេះតែម្ដងលោកបានបន្ថែមទៀតថាទោះបីជាកម្ពុជាគឺជាប្រទេសកំពុងតែមានការអភិវឌ្ឍយ៉ាងណាក៏ដោយហើយធនធានមនុស្សនៅមានកម្រិតក៏ដោយតែបើប្រៀបធៀបជាមួយប្រទេសមួយចំនួនទៀតដែលជាសមាជិកអាស៊ានគឺថាធនធានមនុស្សមានភាពប្រហាក់ប្រហែលគ្នាហើយសមាហរណកម្មសេដ្ឋកិច្ចអាស៊ានមិនចោទជាបញ្ហាច្រើនសម្រាប់កម្ពុជាដែរដូច្នេះយុវជននិងពលរដ្ឋកម្ពុជាទាំងអស់ត្រូវតែយល់ដឹងពីអ្វីដែលខ្លួនត្រៀមខ្លួនត្រូវត្រៀមនិងខិតខំអភិវឌ្ឍសមត្ថភាពចំណេះដឹងបន្ថែមទៀតនិងត្រូវចេះសហការគ្នាជួយគ្នាលើគ្រប់ផ្នែកគ្រប់វិស័យនៅពេលដែលមានសមាហរណកម្មសេដ្ឋកិច្ចអាស៊ានចូលមកដល់នោះ